ជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់របៀបចាំស័តអូខេថ្ងៃនេះខ្ញុំមកថតវីដេអូសានមួយក្នុងឆានែលទាំងអស់នេះទាំងអស់គ្នាអញ្ចឹងណានេះជាលោកខ្ញុំទុកធ្វើធ្នាក់នេះទាំងអស់គ្នាលោកនេះអាមួយនេះខ្ញុំទុកធ្វើធ្នាក់ខ្ញុំខាន់ផុសវីដេអូយូរនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចង់និយាយប្រាប់អ្នកទាំងអស់គ្នាថាស័តនេះខ្ញុំឆ្លាញ់គេគេនេះគឺស័តមួយនេះហើយគឺមានមួយគឺមាន3មាន3អញ្ចឹងខ្ញុំឆ្លាញ់ពួកគាត់ជាងគេដោយសារតែពួកគាត់ជាសត្វមួយដែលចិត្តផុតពូជហ្នឹងឯងអញ្ចឹងនេះគឺលោករបស់ខ្ញុំដែរញីអ្នកគ្នាញីនឹងញីអ្នកគ្នាហ្នឹងឯងហើយនេះសត្វហ្នឹងមាន3តែគាត់តែវាផ្អើលគេឌីនតែចិត្តគ្នាគាត់តែវាផ្អើលមួយហើយបន្តមកគឺឌីននេះអ្នកគ្នាមើលទៅគឺសត្វហ្នឹងគឺសត្វស្ទៀវចិត្តផុតពូជឯងកំរោដែរកំរោបានចាំណាស់អ្នកនរគ្នាចិត្តផុតពូជបើយើងចាំឲ្យសាច់ស៊ីឲ្យអីស៊ីដល់ថ្ងៃអញ្ចឹងណានេះព្រៀបរបស់ខ្ញុំអ្នកនរគ្នាធ្លាក់ពងបែកអស់ហើយហើយនឹងក្រាបធ្វើអីទេមេពងដវងមេនោះនៅទៅចិត្តផុតពូជឯងសัตว์មួយប្រភេទនេះគឺជាសត្វស្ទៀវអញ្ចឹងជួយអភិរក្សពួកគាត់ផងអ្នកតាតើបងបាញ់ឆាត់ស្លាប់សត្វអីអញ្ចឹងណានេះហើយនេះគឺសត្វស្ទៀវរបស់ខ្ញុំសត្វព្រាបកូនព្រាបកងោពណ៌ខ្មៅនេះអ្នកគ្នានេះសត្វពួកព្រាបកងោនេះហើយកន្លែងខ្ញុំមានតែព្រាបកងោនេះអ្នកគ្នាអត់មានព្រាបអីទេមានព្រាបកងោមានលោកមានស្ទៀវមានកន្លែងលោមានចកាខែវអូមានប៉ុណ្្នឹងឯងអ្នកគ្នាហ្នឹងហើយនេះកូនព្រាបរបស់ខ្ញុំចិត្តធំហើយខ្ញុំឈប់ប្រកាសអីអ្នកគ្នាខ្ញុំឈប់ប្រកាសអីខ្ញុំគិតថាវាច្រើនពេកអីអញ្ចឹងខ្ញុំបម្លែងនៅក្នុងទ្រុងធំបើវាពងក៏ពងដែរបើវាអត់ពងក៏អត់ទៅខ្ញុំបម្លែងក្នុងទ្រុងធំមួយគេមួយឯងដែរខ្ញុំចាំមកប្រពន្ធនឹងធំចាំខ្ញុំបម្លែងតែខ្ញុំដាក់ឈ្មោះក្នុងទ្រុងធំរ៉ែទុកមេនៅដាក់ឲ្យចេញស៊ីណាខ្ញុំវីដេអូ